ការស្រាវជ្រាវរបស់អាមេរិករកឃើញថាការប្រើប្រាស់បារីអេឡិចត្រូនិកអាចប្រឈមនឹងជំងឺផ្លូវដង្ហើមរ៉ាំរ៉ៃ Slack Grand View ជឿជាក់លើទេពកោសល្យរបស់អស់លោកអ្នកបើយោងតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលបង្ការនិងគ្រប់គ្រងជំងឺរបស់សហរដ្ឋអាមេរិក CDC បានហើយមិនតែប៉ុណ្ណោះបារីអេឡិចត្រូនិកបានផ្ទុកនីកូទីនដែលជាសារធាតុញៀនហើយធ្វើឲ្យប៉ះពាល់ដល់ការអភិវឌ្ឍខួរក្បាលរបស់មនុស្សវ័យក្មេងម្យ៉ាងទៀតវាមិនមែនជាឧបករណ៍សម្រាប់ដាច់បារីនោះទេផ្ទុយទៅវិញវាជាឧបករណ៍ដែលនាំឲ្យមនុស្សវ័យក្មេងដែលមិនធ្លាប់ប្រើបារីសោះឲ្យឈានទៅរកការប្រើប្រាស់បារីព្រមទាំងអាចនាំឲ្យអ្នកប្រើប្រាស់បារីអេឡិចត្រូនិកឈានទៅប្រើប្រាស់គ្រឿងញៀនផ្សេងៗទៀតផងដែរប
្នាំ 2023 នៅសាលាមជ្ឈមសិក្សាករុកសលមតីមជ្ឈិមបានលើកឡើងថាផលវិបាកដែលជនរងគ្រោះបានទទួលដោយសារការលួងខ្លួនប្រើប្រាស់បារីអេឡិចត្រូនិកនិងផលិតផល STP ទន្ទឹមគ្នានេះបេក្ខជនក៏បានលើកឡើងពីបញ្ហាប្រឈមដែលមិនធ្វើឲ្យកម្ពុជាមិនទាន់អាចលុបបំបាត់បារីអេឡិចត្រូនិកបានទាំងស្រុងដូចជាការគ្រប់គ្រងការលក់និងផ្សព្វផ្សាយលើបណ្ដាញទំនាក់ទំនងសង្គមនៅមានកម្រិតនិងការបន្តឲ្យមានការហូរចូលនៅផលិតផលខុសច្បាប់ទាំងនេះក៏ដូចជាការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនៅមានកម្រិតនៅឡើយជាមួយគ្នានេះការពង្រឹងអំណាចលិខិតកតយុត្តដែលមានស្រាប់ដូចជាការដាក់ឲ្យមានទោសទណ្ឌជាដើមចាត់វិធានការលុបបំបាត់ការលើការផ្សព្វផ្សាយលក់បារីអេឡិចត្រូនិកលើបណ្ដាញទំនាក់ទំនងសង្គមបន្តអនុវត្តការចូលបង្ក្រាបការប្រើប្រាស់និងចាយចាយនិងបិទមិនឲ្យមានបារីអេឡិចត្រូនិកនិងផលិតផល STP ចូលក្នុងផ្ទៃប្រទេសនិងស្នើសុំឲ្យមានការអប់រំផ្សព្វផ្សាយអំពីលិខិតកតយុត្តនិងផលប៉ះពាល់នៃការប្រើប្រាស់បារីអេឡិចត្រូនិកនិងផលិតផល STP ឲ្យបានកាន់តែច្រើនបន្ថែមទៀតទៅកាន់ប្រជាពលរដ្ឋជាពិសេសគឺកុមារនិងយុវជន Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNMU សាលារៀន TNMU មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNMU មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNMU គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784384439សូមអរគុណ